បាទគោរពជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាហើយថ្ងៃនេះដែរគឺខ្ញុំមានសាច់រឿងថ្មីមួយទៀតហើយបងប្អូនហើយសាច់រឿងថ្មីនេះគឺនិយាយអំពីបងថ្លៃនិងប្អូនថ្លៃហើយបងប្អូនស្ដាប់ចំណងជើងនេះ គេកំប្លែងហ្នឹងមែនទេមិនមែនកំប្លែងទេបងប្អូនជាសាច់រឿងពិតមួយដែលបានការចែករំលែកអំពីបងស្រីម្នាក់ដែលគាត់នឹងគឺឈ្មោះថាបងស្រីនេះគាត់និយាយអំពីប្អូនថ្លៃរបស់គាត់ ប្អូនថ្លៃគាត់ណាហើយប្អូនថ្លៃគាត់ណាបងប្អូនហៅថាជាមនុស្សដែលរោគចិត្តចុះព្រោះប្អូនថ្លៃគាត់ហ្នឹងប្រុសណាហើយគាត់ហ្នឹងគឺហៅថាមកជួលផ្ទះនៅទីក្រុងភ្នំពេញរបស់យើងនេះតែគាត់ការជាមួយនឹងប្តីគាត់យូរឆ្នាំហើយគឺគាត់អត់មានកូនទេហើយប្អូនថ្លៃរបស់គាត់ហ្នឹងគឺជាប្អូនថ្លៃប្រុសទៀតហើយប្តីរបស់គាត់រាល់ពេលដែលគាត់នៅផ្ទះជួលហ្នឹងបងប្អូនពេលដែលចេញពីធ្វើការទៅបាត់ហ្នឹងគឺប្អូនថ្លៃនិងបងថ្លៃគឺនៅជាមួយគ្នាហ្មងអញ្ចឹងបងប្អូនប្រកាសជាឆ្ងល់ណាសាច់រឿងនេះគឺវាមានពិតប្រកបមានអត់នៅក្នុងពិភពលោកជាងនេះបងប្អូនអ្វីអ្វីក៏វាអាចកើតឡើងបានដែរដោយសារតែយើងធ្វើប្រហែសណាអញ្ចឹងបើតពួកមិនទៅភ្នៅក៏វាមិនមកដែរអាហ្នឹងជាពាក្យចាស់ចាស់គាត់និយាយណា ចឹងសម្រាប់បងប្អូនដែលថ្មីកុំភ្លេចជួយ Subscribe នៅ Channel របស់ខ្ញុំបាទម្នាក់មួយផងដើម្បីទទួលបាននូវសាច់រឿងថ្មីទៀតពីខ្ញុំបាទអញ្ចឹងកុំឲ្យយូរចូលទៅស្ដាប់នៅសាច់រឿងដែលប្អូនថ្លៃនិងបងថ្លៃនោះគាត់បានធ្វើអ្វីខ្លះនៅក្នុងបន្ទប់ជួលហ្នឹងសាច់រឿងរបស់យើងផ្ដើមពីបងស្រីម្នាក់ហើយខ្ញុំសូមនិយាយឲ្យថាឈ្មោះគាត់ណាបងស្រីនីណាអានេះឈ្មោះក្រៅរបស់គាត់ទេខ្ញុំអត់និយាយចំឈ្មោះទេណាអញ្ចឹងបងស្រីនីគាត់មកធ្វើការនៅភ្នំពេញហ្នឹងគាត់មកនៅបន្ទប់ជួលជាមួយនឹងប្អូនថ្លៃរបស់គាត់ហើយប្អូនថ្លៃគាត់អត់ធ្វើការអីទេគាត់នៅរៀនអីធម្មតាអញ្ចឹងក៏ប៉ុន្តែហាក់បីដូចជាវាអត់ទំនងបងប្អូនគាត់មានប្តីហើយ ហើយប្អូនថ្លៃគាត់នឹងប្រុសទៀតមកនៅជាមួយគាត់ដោយសារតែពេលដែលជួលផ្ទះច្រើនហ្នឹងគឺវាចំណាយច្រើនណាស់ណាអញ្ចឹងគាត់ត្រូវជួលផ្ទះតែមួយហ្នឹងនៅជាមួយគ្នាហ្មងអញ្ចឹងពេលថ្ងៃពេលព្រឹកហ្នឹងគឺប្តីរបស់គាត់បានទៅធ្វើការបាត់ហើយអញ្ចឹងទុកតែបងថ្លៃនិងប្អូនថ្លៃនៅជាមួយគ្នាប្រពន្ធរបស់គាត់ហ្នឹងទុកនៅហ្នឹងហ្មងនៅក្នុងបន្ទប់ជួលហ្នឹងហើយប្រពន្ធឆ្ងល់ថាចុះប្រពន្ធគាត់ហ្នឹងអត់ធ្វើការងារអីទេបាត់ទៅក្នុងបន្ទប់ជួលអញ្ចឹងប្រពន្ធគាត់គឺគាត់ការជាមួយគ្នាយូរឆ្នាំហើយតែអត់មានកូនទេតែហាក់បីដូចជាបងស្រីហ្នឹងដែលត្រូវជាបងថ្លៃហ្នឹងដូចជាឲ្យដៃឬក៏ឲ្យភ្នែកទៅកាន់ប្អូនថ្លៃមែនទេប្អូនថ្លៃប្រុសហ្នឹងអញ្ចឹងប្អូនថ្លៃរបស់គាត់ហ្នឹងហាក់បីដូចជាឃើញបងថ្លៃរៀងឲ្យដៃឲ្យភ្នែកអញ្ចឹងរៀងបានចិត្តដែរបងប្អូនហៅថាគាត់ហ្នឹងគឺជាមនុស្សល្មោបដែរអញ្ចឹងណាអញ្ចឹងប្តីរបស់គាត់គឺធ្វើការនៅខាងធនាគារបងប្អូនអញ្ចឹងបងប្អូនខ្លះគាត់ស្ដាប់រឿងហ្នឹងទៅពេលខ្លះបងប្អូនគឺមិនជឿទេក៏ប៉ុន្តែនៅលើលោកជាងនេះបងប្អូនអ្វីក៏វាអាចកើតឡើងបានដែរសូម្បីតែព័ត៌មានសពថ្ងៃនេះបងប្អូនឪពុករំលោភកូនក៏មានបងប្អូនរំលោភបងប្អូនឯងក៏មានដែរផ្សាយព័ត៌មានរាល់ថ្ងៃណាអញ្ចឹងពេលដែលខ្ញុំនិយាយទៅបងប្អូនពេលខ្លះបងប្អូនអត់ជឿទេហើយបងប្អូនណាជឿជួយ comment ម្នាក់មួយផងហើយសម្រាប់បងប្អូនអត់ជឿហ្នឹងគឺតាមចិត្តគាត់ចុះអញ្ចឹងថ្ងៃមួយហ្នឹងគឺប្តីរបស់គាត់គឺបានទៅខេត្តបងប្អូនគាត់ទៅខេត្តទៅណាអញ្ចឹងគាត់ទុកប្អូនប្រុសកើតរបស់គាត់ជាមួយនឹងប្រពន្ធគាត់នៅបន្ទប់ជួលហ្នឹងហើយបន្ទប់ជួលគាត់គឺស្ងាត់អត់មានមនុស្សអីទេអញ្ចឹងពីរនាក់ហ្នឹងបានដៃហ្មងបងព្រោះចាំឱកាសនេះយូរហើយ។ ចាំបងបងប្រុសខ្លួនឯងហ្នឹងទៅធ្វើការយូរហើយចាំការទៀតចាប់ផ្ដើមធ្វើរឿងផ្ដេសផ្ដាស់នៅក្នុងបន្ទប់ជួលហ្នឹងហ្មងអញ្ចឹងពេលដែលគាត់ចាប់ផ្ដើមនិយាយជាមួយគ្នាហើយបងថ្លៃគាត់ហ្នឹងចាប់ផ្ដើមមានអាថាអត្តចរិតខុសប្រក្រតីគឺគាត់បានមុជទឹកនៅក្នុងបន្ទប់ទឹកហ្នឹងដោយគាត់ហ្នឹងគឺចងពងបងប្អូនចងពងមកត្រឹមស្មាហ្នឹងរៀងចាញ់អីតិចតិចអញ្ចឹងណាអញ្ចឹងបងថ្លៃគាត់ហ្នឹងឃើញអញ្ចឹងរៀង មើលទៅរៀងសក់តុកមាត់ដែរដោយសារតែឃើញសាច់របស់បងថ្លៃហ្នឹងសលខ្ចីញញបងប្អូនអូយស្អាតមែនទែនហើយបងបងថ្លៃគាត់ហ្នឹងនឹកក្នុងចិត្តណាអូបងអញស្អាតណាស់ទ្រាំលេងបានគិតក្នុងចិត្តណាតែគាត់ហ្នឹងគឺខូចមែនទែនបងប្អូនបងថ្លៃគាត់ហ្នឹងមិនដឹងថាស្រីហ្នឹងដឹងប្រហែលអ្នកទេហើយប្តីរបស់គាត់ទៅខេត្តបាត់ហើយគាត់ទៅចុះខេត្តការងារខេត្តរបស់គាត់ណាការងារផ្ទាល់ខ្លួនអញ្ចឹងគាត់ចាប់ផ្ដើមមានអារម្មណ៍ថាអឺសង្ស័យប្រពន្ធគាត់អញ្ចឹងគាត់ call ពីខេត្តមកនោះពេលដែល call មកទូរស័ព្ទហ្នឹងរើរោគ្រើគាត់លើកហើយគាត់ទេសួរអញ្ចឹងណាតើឡូអូនមិនហើយសុកទុកហើយប្អូនបងមើលដិតដល់ហើយអូអត់អីទេបងខ្ញុំនៅមួយប្អូនបងសុខសប្បាយធម្មតាទេហើយចំពោះការហូបចុកអីហ្នឹងគឺប្អូនបងគាត់អ្នកចាប់ចែងព្រោះប្រពន្ធគាត់ហ្នឹងដល់ពេលដែលការហ្នឹងអត់ចេះធ្វើម្ហូបធ្វើអីទេបងប្អូនអញ្ចឹងមនុស្សស្រីបងប្អូនពេលដែលអត់ចេះធ្វើម្ហូបធ្វើអីពេលខ្លះបានប្តីទៅពេលខ្លះប្តីហ្នឹងទើសចិត្តដែរដោយសារតែប្រពន្ធអត់ចេះធ្វើម្ហូបឲ្យឆ្ងាញ់ឲ្យប្តីអញ្ចឹងអញ្ចឹងសម្រាប់បងបងស្រីស្រីរៀនទៅហើយទៅហើយក៏សូមអធ្យាស្រ័យផងបងប្អូនដោយសារតែសាច់រឿងនេះគឺជាសាច់រឿងដែលប្រិយមិត្តដែលគាត់បានផ្ញើមកកាន់ខ្ញុំនេះហើយបងប្អូនស្ដាប់ទៅកំប្លែងមិនឬក៏ ហៅថាស៊ីអារម្មណ៍មិនបងប្អូនស្ដាប់នៅក្នុងសាច់រឿងនេះទៅអញ្ចឹងបងអូនថ្លៃគាត់ចាប់ផ្ដើមអង្គុយមើលមុខបងថ្លៃគាត់នៅក្នុងបន្ទប់តែពីរនាក់ទេហើយស្ងាត់មែនទែនបងប្អូនអញ្ចឹងក៏គាត់ចាប់ផ្ដើមធ្វើរឿងផ្លេសផ្ដាស់ហើយបងថ្លៃគាត់ចាប់ផ្ដើមនិយាយទៅកាន់បងអូនថ្លៃថាអូនណាហើយថ្ងៃហ្នឹងអូនឯងធ្វើម្ហូបអីគេហើយទៅទិញបន្លែទិញអីមកព្រោះបងដូចមានអារម្មណ៍ថាឃ្លានបាយហើយអញ្ចឹងបងអូនថ្លៃគាត់ថាថ្ងៃហ្នឹងយើងឆាសាច់គោជាមួយនឹងសណ្តែកគួរអញ្ចឹងណាអញ្ចឹងបងថ្លៃគាត់ថាមិនបាច់ទេអូនយកលុយបង50000ឬក៏100000អញ្ចឹងទៅទិញបកងមកស្ងោរបកងហូបមកចុំវាយសិតបកងនេះបងអូនបើដល់កនេះបងប្រុងមានកម្រងអីគេនេះហើយគាត់ហ្នឹងក៏ទៅទិញបកងនៅឯផ្សារមកយកមកស្ងោរជ្រក់ណាហេបកងបងប្អូនថ្លៃ1គីឡូ5 10ម៉ឺនហ្នឹងមិនមែនថោកណាជាគាត់ទិញកន្លះគីឡូមកយកមកស្ងោរណាស្ងោរហូបបាយហូបអីហើយ នៅក្នុងបន្ទប់ជួលហ្នឹងហើយគាត់ចាប់ផ្ដើមដេកដានៀលនៅលើពូកហ្នឹងដេកចុះដេកឡើងគាត់និយាយជាមួយនឹងប្អូនថ្លៃរបស់គាត់គាត់ថាអូនណាមើលរូបរាងបងស្អាតអត់ហើយប្អូនគាត់បានចិត្តដែរគាត់ថាមើលទៅរៀងបងថ្លៃគាត់រៀងឲ្យដៃដែរគាត់ថាមានអីបងស្អាតទេតាសាច់មួយថ្ងៃសល្អនេះនេះនិយាយស៊ីអារម្មណ៍ដែរអញ្ចឹងគាត់ថា ហើយអូនឯងអាចគិតរឿងអីផ្សេងបានអត់គាត់ឆ្ងល់ដែរបងប្អូនថ្លៃគាត់ណាប្អូនថ្លៃគាត់ឆ្ងល់ថាគិតរឿងអីគេបងហេអូនឯងបងនិយាយប៉ុណ្ណឹងអូនឯងអត់ដឹងហ៎ហើយមកសធូក្រោយមកគឺម្ចាស់ផ្ទះជួលហ្នឹងក៏មកគោះទ្វារគោះទ្វារគាត់បើកទ្វារទៅគាត់និយាយថាអ៊ំមានការអីអ៊ំអ៊ំមកសួរណាក្នុងបន្ទប់អូនឯងហ្នឹងឮសំឡេងចាក់បាសឮពេកព្រោះពេលដែលគាត់នៅក្នុងបន្ទប់ពីរនាក់ហ្នឹងគាត់ចាក់ចម្រៀងអីទីទួចដែរណាអញ្ចឹងម្ចាស់ផ្ទះជួលហ្នឹងមកប្រាប់គាត់ ថាកុំឲ្យបើកសំឡេងហ្នឹងឮពេកវារំខានដល់អ្នកដទៃតែគាត់ដេកនៅចិត្តហ្នឹងអញ្ចឹងណាអញ្ចឹងក៏អ្នកទាំងពីរចាប់ផ្ដើមមានអារម្មណ៍ថាស្រាបស្រួលថាស្រាវស្រាបណាចង់រៀងខ្លួនអញ្ចឹងណាអញ្ចឹងបងថ្លៃក៏អត់និយាយច្រើនគាត់ថាអូនឯងបើអូនឯងអត់ទាស់ឲ្យថានិយាយចង់ឲ្យប្អូនថ្លៃរបស់គាត់ហ្នឹងធ្វើរឿងប្រេះផ្ដាស់ទៅលើគាត់មកអញ្ចឹងប្អូនថ្លៃគាត់គឺរៀងស្ទាក់ស្ទើរដែរបងប្អូនដោយសារតែខ្លាចបងគាត់មកតន់អញ្ចឹងណាព្រោះបងគាត់ពេលខ្លះគាត់ទៅធ្វើការគាត់មកវិញពេលថ្ងៃអញ្ចឹងណាពេលខ្លះគាត់មកវិញរៀងព្រឹកម៉ោងប្រហែលជា9 8 9គាត់ទៅប្រជុំ1ម៉ោងហ្នឹងគាត់មកវិញហើយអញ្ចឹងចាប់ផ្ដើមគិតអាក្រក់គេថាអីគ្នាអញ្ចឹងណាបងប្អូនគួរដឹងហើយអញ្ចឹងពេលនោះគឺបងថ្លៃគាត់ចាប់ផ្ដើមមានអារម្មណ៍ថាចូលចិត្តប្អូនរបស់គាត់មកដោយពួកគាត់បានសម្រេចធ្វើនៅរឿងដែលក្បត់នៅបងបង្កើតរបស់គាត់អញ្ចឹងក្នុងមួយយប់ហ្នឹងគឺអ្នកទាំងពីរបានធ្វើនៅរឿងដែលនឹកស្មានមិនដល់ហើយថារឿងលើក្រែហ្នឹងបងប្អូនហើយប្អូនបងថ្លៃគាត់ហ្នឹងគឺតសើប្អូនថ្លៃគាត់ណាថាអូនឯងខ្លាំងគ្រាន់បើទេហើយថ្ងៃក្រោយបើមិនមកយើងចឹងទៀតឬក៏មិនអេបានហើយចុងញ៉ាំហើយពេលដែលគាត់ធ្វើរឿងអញ្ចឹងហើយបងប្អូនម្ចាស់ផ្ទះជួលចាប់ផ្ដើមសង្ស័យប្អូនគាត់ណាព្រោះក្នុងបន្ទប់ហ្នឹងគឺមានហៅថាអាស្អីគេទេបងអាបណ្ណាប់ការពារខ្លួនណាបងប្អូនមាននិយាយប៉ុណ្ណឹងគឺគួរដឹងបណ្ណាប់ការពារខ្លួនហ្នឹងគឺអាហ្នឹងគឺគួរដឹងហើយបងប្អូនអញ្ចឹងពេលនោះគឺបងគាត់អត់ដឹងទេបងគាត់ដឹងថាប្រពន្ធគាត់ហ្នឹងមានអីជាមួយនឹងប្អូនបង្កើតរបស់គាត់ទេគាត់ត្រឡប់ពីខេត្តមកវិញឃើញអាការៈរបស់ប្រពន្ធគាត់ហ្នឹងហៅថាក្អួតចង្អោរណាក្អួតចង្អោរក៏សួរថាអូនឯងកើតអីគេប្រហែលជាអូនហ្នឹងហូបអីខុសហើយបានក្អួតចង្អោរអញ្ចឹងហេគីឡូអូនឯងមានកូនមានអីទេមើលទៅពេទ្យបណ្ឌិតមើលទៅដល់ពេទ្យភ្លាមបងប្អូនបណ្ឌិតមើលមានមែនបងប្អូនគេដាក់អាបណ្ឌិតបណ្ឌិតប្រវែងនេះបងប្អូន2ទៅ3កាំហ្នឹងមានមែនចុះបងប្អូនគាត់ខ្លាំងបងប្អូនបងប្អូនថ្លៃគាត់តែប្រហែលយប់សោះហ្នឹងមានបាត់ហើយហើយគាត់ការមួយគ្នាប្រហែលឆ្នាំហ្នឹងអត់ទាន់មានផងហើយមួយបងប្អូនថ្លៃអើយចេះទៅរួចដែរបងប្អូនសម្រាប់ admin គឺអត់អាចធ្វើរឿងអញ្ចឹងបានទេនេះរឿងរបស់គេហ្នឹងគឺគេអាចធ្វើអញ្ចឹងបានណាអញ្ចឹងអឺប្តីរបស់គាត់គ្រាន់តែឮថាប្រពន្ធគាត់មានផ្ទៃពោះភ្លាមអទៅអភ្លាមតែដឹងថាកូនរបស់គាត់ហ្នឹងគឺជាកូនរបស់ប្អូនបង្កើតរបស់គាត់ទេដែលធ្វើទង្វើមិនល្អទៅលើប្រពន្ធគាត់ណាតែប្រពន្ធគាត់ហ្នឹងឲ្យដៃទៅកាន់ប្អូនបង្កើតរបស់គាត់ដែរទេបានប្អូនបង្កើតរបស់គាត់ហ្នឹងហ៊ានធ្វើអញ្ចឹងហ៎ដូចខ្ញុំនិយាយមិញអញ្ចឹងហើយតពួកមិនទៅនៅក៏វាមិនមកដែរអាហ្នឹងគឺវាអញ្ចឹងបើយើងថ្លៃថ្នូរបើយើងស្អាតសមយើងបាច់ទៅប្រឡូកប្រឡាក់អីជាមួយគេបងប្អូនអញ្ចឹងប្តីរបស់គាត់ហ្នឹងគឺចាប់ផ្ដើមថ្នាក់ថ្នមប្រពន្ធគាត់ដោយសារតែដឹកបានដឹងថាប្រពន្ធគាត់ហ្នឹងគឺមានផ្ទៃពោះនៅក្នុងខ្លួនហើយអញ្ចឹងចំណីអាហារការហូបចុកហ្នឹងប្តីរបស់គាត់រ៉ាប់រងទាំងអស់ធ្វើទាំងអស់ដោយមិនឲ្យប្អូនបង្កើតរបស់គាត់ហ្នឹងធ្វើទេហើយពេលដែលថ្ងៃដែលគាត់ឈប់សម្រាកហ្នឹងគាត់តែងតែនាំប្រពន្ធរបស់គាត់ដើរលេងអញ្ចឹងទៅតែប្រពន្ធរបស់គាត់ហាក់បីដូចជាមិនសូវស្រឡាញ់ប្តីគាត់ទេវាថាដូចជាស្រឡាញ់ប្អូនបង្កើតរបស់គាត់មកប្អូនថ្លៃហ្នឹងបងប្អូនថ្លៃវាមានសមត្ថភាពជាងបងប្អូនគេថាខ្លាំងជាងណា ហើយបងនេះមិនសូវយ៉ាងពិបាកដែរបងប្អូនហើយយើងជាមនុស្សប្រុសឲ្យគេគ្រប់ក៏ពិបាកដែរគេរត់ថ្មីអញ្ចឹងអ្វីដែលបងថ្លៃដែលគាត់ធ្វើទង្វើមិនល្អហៅថាក្បត់ចិត្តប្តីរបស់គាត់ហ្នឹងប្តីរបស់គាត់ហ្នឹងគឺអត់ដឹងទេអត់ដឹងរឿងដែលបានកើតឡើងចំពោះប្រពន្ធរបស់គាត់ទេហើយប្រពន្ធគាត់ហ្នឹងលាក់រឿងនឹងចិត្តបងដោយអ្នកទាំងពីរគឺមិនហ៊ានប្រាប់រឿងហ្នឹងទៅកាន់បងប្រុសទេខ្លាចគាត់ដឹងទៅគឺវាមានបញ្ហាមានការប្តឹងផ្ដាល់អញ្ចឹងទៅអញ្ចឹងអ្វីដែលកើតឡើងនៅក្នុងបន្ទប់ជួលហ្នឹងគឺរវាងអ្នកទាំងពីរហ្នឹងគឺមិនមែនតែម្ដងទេវាច្រើនលើកច្រើនសារទៅហើយតែប្តីរបស់គាត់ហ្នឹងដូចខ្ញុំនិយាយអញ្ចឹងគាត់ទៅធ្វើការបាត់ហើយអញ្ចឹងឱកាសល្អសម្រាប់អ្នកទាំងពីរហ្នឹងគាត់ធ្វើនៅរឿងអញ្ចឹងអញ្ចឹងអេបងប្អូនប្រហែលយប់សោះសាហាវមែនទែនហៅថាសែនគេល្អបងប្អូនសែនល្អគឺបានភ្លាមហ្មងអញ្ចឹងអ្វីដែលការដែលយើងធ្វើនឹងទង្វើអញ្ចឹងគឺហាក់បីដូចជាខុសខ្លាំងចំពោះប្តីរបស់យើងណាអញ្ចឹងប្អូនគាត់ចាប់ផ្ដើមមានអារម្មណ៍ថាភ័យភ្លាមដោយសារតែគាត់ហ្នឹងគឺបានធ្វើខុសហៅថាច្បាប់នៅក្នុងគ្រួសារណាហើយគ្រួសារគាត់គឺជាមនុស្សដែលធ្វើទង្វើល្អខ្លាំងអត់ចេះធ្វើទង្វើអាក្រក់ឬក៏ហៅថាទង្វើដែលបំពានគេទេពុកម្ដាយប្រគាត់ហ្នឹងអប់រំល្អណាតែទោះមិនបងប្អូនបងថ្លៃគាត់ហ្នឹងគឺបង្ខំប្អូនរបស់គាត់ខ្លាំងពេកដល់ថ្នាក់គាត់ទ្រាំលែងបានទៅហើយដោយសារតែឃើញរូបរាងរបស់បងថ្លៃគាត់ហ្នឹងស្អាតពេកចឹងទាំងគេទាំងខ្ញុំបងប្អូនពេលដែលឃើញមនុស្សស្រីស្អាតបងប្អូនចេះតែមានអារម្មណ៍ស្រាវស្រាបចេះតែនឹកក្នុងចិត្តអូបើបានបើអញមិនមកទេចេះតែអញ្ចឹងណាតែគ្រាន់តែមើលទេមិនមែនថាមើលហើយទៅចាប់គេទេមិនមែនទេប្រទេសមានច្បាប់បងប្អូនចាប់បឹបគុកលើហ្នឹងអត់បានទេអញ្ចឹង ពួកគាត់ទាំងពីរហ្នឹងគាត់លាក់រឿងនឹងចិត្តមកដោយមិនឲ្យបងប្រុសគាត់ដឹងទេអញ្ចឹងប្រហែលខែក្រោយមកទៀតបងថ្លៃគាត់ហ្នឹងចាប់ផ្ដើមពោះហ្នឹងវាកាន់តែធំហើយហៅថាមានផ្ទៃពោះមានកូននៅក្នុងផ្ទៃពោះហ្នឹងទាំងបងតែទាំងបងបង្កើតរបស់គាត់ហ្នឹងគឺអត់ដឹងទេថាកូនហ្នឹងគឺជាកូនរបស់ប្អូនបង្កើតរបស់ខ្លួនទេដែលមានហៅថាអីជាមួយគ្នាណាអញ្ចឹងបងប្អូនស្ដាប់រឿងនេះប្រហែលជាមានអារម្មណ៍ថាអឺខឹង admin ទេមែនទេតែគ្រាន់តែជាសាច់រឿងទេបងប្អូនគ្រាន់តែស្ដាប់លេងកំសាន្តទៅអញ្ចឹងពេលដែលអ្នកទាំងពីរគាត់ធ្វើនៅរឿងហ្នឹងហើយបងថ្លៃគាត់ហ្នឹងគាត់ភ័យគាត់ចាប់ផ្ដើមសុំបងថ្លៃស្រីរបស់គាត់ហ្នឹងទៅជួលផ្ទះផ្សេងតែមិនមែនជួលផ្ទះឆ្ងាយទេជាប់នឹងដែរជាប់បន្ទប់គ្នាដែរព្រោះគាត់មានអារម្មណ៍ថាគាត់ទើសទាល់ឬក៏គាត់ធ្វើទង្វើខុសទៅលើបងប្រុសបង្កើតរបស់គាត់ណាបានគាត់ជួលផ្ទះផ្សេងអញ្ចឹងទៅទាំងដែលប្រពន្ធគាត់ហ្នឹងមានផ្ទៃពោះឡើងប៉ុណ្ណានៃបងអញ្ចឹងគាត់យកប្រពន្ធគាត់នោះទៅពេទ្យទៅឆ្លុះឲ្យកូនមើលទៅថាកូនប្រុសឬកូនស្រីឆ្លុះឲ្យកូនមើលឃើញកូនប្រុសទៀតប្តីគាត់គ្រាន់តែឮថាកូនប្រុសអហ្មងជុំបានបន្តពូជអញនៅកូនស្រីគាត់មិនសូវស្រឡាញ់ហ្មងទេកូនប្រុសស្រឡាញ់ហ្មងតែគាត់អហ្នឹងអក្នុងលក្ខណៈថាគាត់នឹងចិត្តខ្លាចជាឪពុកគេហើយតែគាត់មិនដឹងថាកូននេះគឺជាកូនរបស់ប្អូនគាត់មកកើតទេអញ្ចឹង វាហាក់បីដូចជាលឿនមែនតើតែប្រហែលយប់សោះវាមាននៅហៅថាចាប់កំណែតនៅក្នុងផ្ទៃហើយបងប្អូនច្បាក់របស់គេណាអញ្ចឹង សម្រាប់សាច់រឿងនេះគឺមិនវែងឆ្ងាយប្រហែលទេគាត់ថាអ្នកទាំងពីរគឺគាត់បានលាក់រឿងនឹងចិត្តបងតែមិនឲ្យប្តីគាត់ដឹងទេប្តីគាត់ដឹងគឺអ្នកទាំងពីរនឹងចប់ហើយ។ បើមិនស្លាប់ក៏ពិការដែរបងប្អូនអញ្ចឹងសាច់រឿងរបស់ admin នៅក្នុងថ្ងៃនេះគឺសូមបញ្ចប់ទៅតាមនេះសិនដែរបងប្អូនចាំថ្ងៃស្អែកគឺខ្ញុំនឹងដំណើរនៅសាច់រឿងនឹងតទៀតព្រោះវាវែងពេកបងប្អូនអញ្ចឹងគឺខ្ញុំនិយាយអត់អស់ទេទោះបីខ្ញុំនិយាយ30នាទីឬក៏1ម៉ោងក៏អត់អស់ដែរច្រើនមែនទែនដែលរឿងរ៉ាវដែលកើតឡើងនៅក្នុងបន្ទប់ជួលហ្នឹងរវាងបងថ្លៃនិងប្អូនថ្លៃតែគាត់ហ្នឹងគឺមានហៅថាទំនាក់ទំនងស្អិតល្មួតជាមួយគ្នាហ្មង OK បងប្អូនយើងចាំស្ដាប់នៅសាច់រឿងតទៀតនៅថ្ងៃស្អែកណាថ្ងៃស្អែកគឺខ្ញុំមានសាច់រឿងនឹងតទៀតសម្រាប់យកមកនិយាយប្រាប់បងប្អូនឲ្យឆាប់ចប់ណា OK បងប្អូនយើងជួបគ្នានៅថ្ងៃស្អែកជាបន្តទៀត។